Hát đã đúng sức đây bà sức đây chỉ cắt sức đó đấy hay đi này nhầm thùy tiêu bà hà bị cả bệnh thân thân lờ tay bệnh thân lờ tay bà hốt bệnh thân lờ tay hay bệnh bà sạp đây bệnh bà sạp đấy á bệnh bà sạp đây chứ vui rồi bà qua bà hốt chỉ quán thì bụng ដែលគឺជាដីស្រែអាប់ដីចំណុចខ្ញុំបាទដីស្រែដីចំណុចខ្ញុំដែលគាត់បានទីថ្នាក់ពីខាងវិញទៅគឺមានដំណាក់ហើយមានតូវការប្រាស់ថ្នាក់ដែលជាផលិតផលរបស់វែងហ្នឹងហើយយើងឃើញថាបាញ់នេះអត់ប្រើមនុស្សបាញ់ទេបាទប្រើដ្រូនប្រើដ្រូនឥឡូវគេបច្ចេកវិទ្យាទំនើបដល់ពេលបច្ចេកវិទ្យាទំនើបគេប្រើប្រាស់ drone ក្នុងការបាញ់ប្រសាទដីហើយនឹងកែប្រែគុណភាពដីដើម្បីឲ្យដំណាំរបស់យើងលូតលាស់បានល្អជៀសវាងនៅជំងឺអត់ត្រឹបចង្រៃសត្វយាយីឬក៏ជំងឺក្រាឬបាក់តេរីឯងផ្សេងទៅធ្វើឲ្យដីយើងធូររុក្ខជាតិយើងលូតលាស់បានលឿនហើយកាត់បន្ថយថ្លៃដើមអញ្ចឹងនេះគឺជាវីដេអូទី1ដែលខ្ញុំបានថតបង្ហាញទៅថាបាននៅការបាញ់បាញ់ថ្នាំទៅលើដីអត់បានព្រោះទេបាទហើយគៀវៗនោះគឺបាញ់ទៅបាញ់ហើយប៉ុន្តែមិនទាន់បានស្អាតទេប៉ុន្តែក៏ធ្វើការបាញ់បាញ់សាបាញ់សម្រាប់មេរោគកែប្រែគុណភាពដីបន្ទាប់ពីបាញ់កែប្រែគុណភាពដីរួចហើយបានរយៈពេលមួយសប្តាហ៍ឬក៏3ខែក្រោយមកគាត់នឹងធ្វើការគ្រោះប្រពុយទៅលើចូលតារំដីដីនេះបាទហើយដល់ពេលដែលគាត់ប្រទាបអីគឺគួយមួយសប្តាហ៍អញ្ចឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញមួយទៀតតទៅនឹងថាលទ្ធផលលទ្ធផលនៃការបាញ់ទៅលើដីបាញ់ទៅលើដីស្រែហ្នឹងថាថាវាល្អក៏ប៉ុន្តែពណ៌លឿននឹងភាសាយ៉ាងម៉េចគួរទទួលយកបានអត់ប្រាប់ពីបច្ចេកទេសក៏ឡើយចឹងបាញ់ថ្ងៃនេះទីទៀតខ្ញុំថតថតដ្រូនទៅហោះបាញ់យើងថតបានតែបាញ់ទីថ្ងៃនេះបាញ់នៅជំងឺអត់ត្រឹបចង្រៃសត្វយាយីឬក៏ជំងឺក្រាឬបាក់តេរីឯងផ្សេងទៅធ្វើឲ្យដីយើងធូររំដៅទៅបាញ់នៅអមដំភ្នំនោះជិតភ្នំខាងនោះដែលមើលទៅឃើញភ្នំភ្នំបាញ់មួយហើយយើងធ្វើការបាញ់ម្ដងហើយឥឡូវធ្វើការបាញ់ម្ដងប្រាំថ្ងៃហើយ15ថ្ងៃហើយចឹងតែ15ថ្ងៃយើងធ្វើការបាញ់ម្ដងយ៉ាងយូរ15ថ្ងៃយ៉ាងលឿន10ថ្ងៃឬ1សប្តាហ៍ចឹងយើងធ្វើការបាញ់ម្ដងហើយយើងអត់បានប្រើប្រាស់ជីទីមីជីគ្រាប់ឬក៏ជីផ្សេងផ្សេងទេគឺយើងប្រើតែផលិតផលរបស់ក្រុមហ៊ុន Well នឹងតែម្ដងអញ្ចឹងដើម្បីតាមដាននៅព័ត៌មានតាក់ទងនឹងកសិកម្មដំណាំស្រូវឬក៏ជាវនៅឆាណែល YouTube របស់ខ្ញុំបាទខ្ញុំបាទនឹងធ្វើវីដេអូបន្តបន្តទៀតតទៅនឹងការប្រើប្រាស់ជីផ្សេងផ្សេងទៅលើដំណាំស្រូវដើម្បីឲ្យទទួលបានទិន្នផលខ្ពស់កាត់បន្ថយចំណាយថ្លៃដើមចឹងធ្វើឲ្យកាត់ចំណាញ់ច្រើនហើយកាត់ចំណាញ់ច្រើនក៏អាចទទួលបានការហូបនៅផ្សេងផ្សេងឬក៏ជីវភាពគ្រួសារប្រកបអញ្ចឹងជួបគ្នាបដិសិនហើយតិចទៀតមានវីដេអូមួយទៀតតទៅនឹងការបាញ់ហោះបាញ់ហើយបន្ទាប់ពីហោះបាញ់រួចយើងត្រូវបាញ់ទៅលើស្លឹកស្រូវអាយុខែសម្រាប់ស្រូវវស្សាណាអញ្ចឹងជម្រាបលាបងប្អូនមានលា